ហ្វុងជឺជៀនហ្វុងជឺជៀនហ្វុងជឺជៀនវូអញគឺជាកីឡាករដែលមានទេពកោសល្យជាងគេតាំងពីខ្ញុំបង្វឹកអញមកក្រោយថ្ងៃនេះហើយអញគឺជាម្ចាស់ពានរង្វាន់ត្រឹមរួចហើយណាវនខាយាក្លឹបអីជឿពឹងលើឯងហើយណាឯងជាក្តីសម័យរបស់ក្រុមពួកយើងមិនបាញ់មិនអីទេបាយភៀមបាញ់ជ្រើសរើសនៅជាភ្លើងនោះជាភ្លើងនោះជាភ្លើងនោះជាភ្លើងលោកគ្រូតាលោកគ្រូប៉ាមកកាន់ត្រូវវនខាយឯងអ្នកណាថាទៅប៉ាគឺមករកមិត្តភក្តិដល់ពាក្យផ្ដាច់ព្រាត់ទៅហើយគ្រូតាមានគ្រប់ត្រួតវនខាយឬក៏គ្រប់ត្រួតក្លឹបចឹងឈីនោះនិយាយច្រើនចាំងនេះខំប្រឹងតាមលទ្ធភាពទៅគឺបានហើយពលជាគូប្រកួតមានកម្លាំងស្មោះគ្នាមែនហើយបន្ទូរបស់ពួកគេជាខ្លាំងមែនទែនពេលវេលាក៏ជិតមកដល់ទៀតផងពួកគេក៏នៅមិនអាចបបាយចាញ់ឈ្នះបានទៀតចាំយើងចាំមើលតទៅទៀតអូនិយាយដល់ចំណុចនេះព្រៀមក៏ធាក់ខាងក្រុមហើយមានព្រៀមអញ្ចឹងគឺខ្លាចទៅជាការបោកច្បាប់តែម្ដងបាយបាយបាយបាទចុះបាទនៅទីនេះខ្ញុំចូលស្មល់ខ្លាំងណាស់ពូពេញទៅដល់ក្លឿនរំសេវហើយមើលទៅការប្រកួតនៅខាងក្រោមសៃវៀនគឺអស់ចាយជាងនៅលើសៃវៀនទៅទៀតផង
បែបនេះគឺទុកថាល្មើសនឹងវិន័យហើយចាំមើលតើសមាគមអ្នកបដាលសម្រាប់យ៉ាងម៉េចដល់ឲ្យចេញទេមិនអីទេមិនអីទេកំឡុងជើងរបស់គេដូចជាខ្លាំងណាស់ធាក់ចំគឺឈឺខ្លាំងមែនទេជាជាងចិត្តសាហាវទាំងពីដើមមកបើគេដឹងពីជើងរបស់ឯងមានបញ្ហានោះគេប្រកាសជាវាយចំណុចខ្សោយរបស់ឯងបងនៅងក់ក្បាលទៀតបងត្រូវរបួសច្បាស់ណាស់មិនក៏ឯងត្រូវរបួសអញ្ចឹងមិនក៏មិនប្រាប់បងខិតចិត្តឯងត្រូវរបួសធ្ងន់យ៉ាងនេះនៅតែត្រាំទៀតជប់វាយទៅណាខ្ញុំឯងតែពិនិត្យចុះអត់ចាំបាច់ទេមិនខៃជប់វាយទៅពុជិលបងសិតទៅឡតិមកបងចាស់ទេលោកគ្រូខ្ញុំនៅអាចវាយបានទេលោកគ្រូអត់ខ្ញុំវាយទៅអោះសុំទោសផងណាដោយការប្រកួតមានស្ថានភាពនឹកស្មានមកដល់សមាគមសម្រេចថាការប្រកួតត្រូវប្រាក់15នាទីសិននៅពេលនេះមិនអាចលះបង់សិទ្ធបានទេក្លឹប EG មានស្និទ្ធកំពូលប្រចាំក្លឹបមួយឆ្នាំនោះខ្ញុំមិនបានបង្រៀនដល់ E Fong T ថ្ងៃនេះខ្ញុំមករៀនដល់ឯងទៅចុះអាចជោគជ័យឬក៏អត់នោះគឺត្រូវមើលទៅលើការភ្ញាក់រលឹករបស់ឯងហើយបិទភ្នែករបស់ឯងទៅដកដង្ហើមអីវិញពេលនេះឯងមិនស្ដាប់ឮសំឡេងអ្វីដែរទីខ្ញុំស្ដាប់តែសំឡេងបេះដូងរបស់ខ្លួនឯងតែប៉ុណ្ណោះល្អណាស់អញ្ចឹងគឺដើរតាមអារម្មណ៍នៃចង្វាក់បេះដូងរបស់ឯងទៅកុំឲ្យធ្លាក់ចូលទៅក្នុងចង្វាក់របស់ភិក្ខីឲ្យសោះឲ្យតែឯងធ្លាក់ចូលនៅក្នុងចង្វាក់របស់ភិក្ខីឯងប្រកាសជាចាញ់ត្រៀមហើយនៅត្រៀមហើយនៅចាប់ផ្ដើម
នខើញយាយប្រាប់គេតែគេដូចជាអស់អីហើយមួយក្រាំងឡើងវុនខៃប្រឹងឡើងប្រឹងឡើងពីរវុនខៃប្រឹងឡើងវុនខៃបីវុនខៃប្រឹងឡើងវុនខៃប្រឹងឡើងវុនខៃបួនក្រឡើងប្រឹងឡើងប្រាំប្រាំមួយប្រាំពីរប្រាំបីប្រាំបួនដប់អូវិនខៃវិនខៃយ៉ាជាយWin Kai! Win Kai!វុនខៃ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 មកភ័យខ្ញុំអីណាវុនខៃវុនខៃក្រកឡើងគ្រូពេទ្យនិយាយថាគេសម្រាប់មរយាទីនហើយនេះសមាគមសម្រាប់ចិត្ត
ឲ្យកីឡាករដែលជាប់លេខ2នោះតំណាងសិង្ហបុរីទៅប្រកួតអន្តរជាតិអញក៏មិនបាច់អស់សង្ឃឹមពេកដែរពេលនេះសំខាន់ជាងគេគឺព្យាបាលរបួសអាជាសិនមិនថាបងចាញ់តែប្រកួតឬអត់ទេនៅក្នុងចិត្តខ្ញុំបងជាម្ចាស់ពានរង្វាន់ហើយមិនអីទេថ្ងៃក្រោយនឹងមានឱកាសទៀតប៉ុន្តែខាងសមាគមគួរតែមិនអាចឲ្យពានរង្វាន់ខ្ញុំទៅអ្នកផ្សេងនោះទេតើត្រូវទេប្រកាសជាមិនអាចហើយអញຕົកចិត្តចុះតាមប៉ិនដឹកនេះវិនខៃអញយកឈ្នះការប្រកួតបានក៏ຕົកថាអភុតហេតុដែរលោកគ្រូលោកគ្រូបង្រៀនស្នៀតពិសេសអ្វីដល់វិនខៃទេក្លឹបអ៊ីជីមានស្នៀតកំពូលអ្វីទេខ្ញុំគឺបង្រៀនគេឲ្យបង្វែរការចាប់អារម្មណ៍បំភ្លេចនឹងការឈឺចាប់មុននេះឯងក៏ជឿជាក់លើខ្លួនឯងដែរហេតុនេះទើបអាចក្រោកឈរសារជាថ្មីបានព្រមដែរគពុបំផុតនៃការហាត់ក្បាច់គុណគឺត្រូវតែហ្វឹកហាត់ចិត្តគំនិតឲ្យរឹងមាំតាមពិតប្រកួតក្បាច់គុណមិនមែនថាលើស្នៀតខ្លាំងខ្សោយនោះទេតែគឺហ្វឹកហាត់ពីទឹកចិត្តមនុស្សដែលមានទឹកចិត្តរឹងមាំឆន្ទៈមុំមួនទៅអាចទទួលបានជ័យជំនះចុងក្រោយខ្ញុំនិយាយត្រឹមទេប៉ាប្រហែលឆ្នាំនេះទីបំផុតខ្ញុំមានសិលល្អម្នាក់ហើយអីឈិនក្រាញ់និយាយថាមិនជួយដំណើរទេខ្ញុំខ្លាចនាងមិនដាច់ចិត្តពីខ្ញុំដូច្នេះខ្ញុំក៏មកទេមកយឺតពេលយ៉ាងនេះខ្ញុំចូលតាហើយខ្ញុំមានរឿងចាំប្រាប់នាងសុខសប្បាយតាមផ្លូវតែប៉ុណ្្នឹងទេមើលថែខ្លួនឯងបានល្អលោកកាន់ចឹងដែរនេះហើយមួយឆ្នាំក្រោយមកអ
អេបងក៏សន្តាគីអីទៅរកយូរយ៉ាងនេះហើយបងក៏មកលើកទីមួយដែរចាំបងផ្លែតិចទៅហើយចុះទូរស័ព្ទរយឈិនគេប្រកាសជាដឹងថាណៃណាមិនបានទេលោកគ្រូកុំភ្លេចអសោះភារកិច្ចដល់ពួកយើងមកលើកនេះគឺអ្វីទៅពួកយើងគឺចង់ផ្ដល់ការផ្ញើប្រាក់មួយដល់គាត់លោកគ្រូទូរស័ព្ទរកគាត់នៅទុកថាភៀបភៀបកានអីទៀតតែមើលទៅបងស្រីបងឲ្យពួកយើងតាមរកគាត់ត្រូវទៀតលោកគ្រូភារកិច្ចសារភាពស្នេហ៍របស់ពួកយើងលើកនេះមានតែជោគជ័យមិនអត់បរាជ័យទេបងទុកចិត្តចុះលើកនេះមានពួកយើងនៅប្រកាសជាមិនអត់បរាជ័យទេពួកឯងនិយាយសប្បាយចិត្តណាមានធ្លាប់គិតពីអារម្មណ៍របស់ខ្ញុំដែរទេខ្ញុំចង់សារភាពស្នេហ៍តាមពេលណាទៅប៉ិតមែនណាអញ្ចឹងហេតុអីក៏កន្លែងច្រើនយ៉ាងនេះមិនតែចេះតែចង់មកប្រទេសកម្ពុជាអញ្ចឹងនិយាយទៅខ្ញុំមកលេងប្រាសាទអង្គរគឺនៅក្នុងចំណងប្រទេសកម្ពុជាដ៏ធំនៅភាគខាងកើតមនុស្សដែលមានអំរំបបធល់ល្អខ្ញុំគឺចង់មកមើលវ៉ាមកមនុស្សឬក៏មើលទេសភាពក្នុងចិត្តរបស់លោកគឺដឹងច្បាស់ជាងគេគ្មានធំគ្មានតូចអីមែនហ៎ចាប់ឡើងទៅមកពួកឯងនាំគ្នាមកទីនេះធ្វើអីលោកប្រុសតាមពិតយើងដឹងថាពួកគាត់ធ្វើការនៅទីនេះយូរហើយប្រហែលថ្ងៃពេលនេះគឺគាត់មកទីនេះធ្វើជាអ្នកបកស្រាយចាប់ណាស់តែអីឆានបាត់ជាមិនសមនោះទេមិនពេលដែលមកមិនប្រាប់ខ្ញុំសោះខ្ញុំអាចតែអាកាសឈានឋានទទួលអ្នកទាំងបីបានលោកគ្រូចង់ផ្ដោតភាពភាពអាបងត្រូវហើយបងអីឈិនណាមនុស្សប្រុសម្នាក់មិញនេះជាណាត់ទេគេជាមិត្តភក្តិទីមួយដែលខ្ញុំស្គាល់នៅទីនេះក៏ជាគ្រូបង្វឹកក្បាច់គុនម្នាក់ដែរមានឱកាសអាចនាំពួកឯងទៅមើលក្លឹបក្បាច់គុនរបស់គាត់ឡងខ្ញុំក៏អាចឲ្យលោកគ្រូវាយជាមួយគេបន្តិចដែរចាំមើលអ្នកណាពូកែជាងទៅចាំបាច់និយាយដែរអីលោកគ្រូប្រកាសជាយន់ឈ្នះខ្ញុំមានចំណើឈិតចំពោះលោកគ្រូណាស់មានឱកាសពួកលោកប៉ិតជាគួរតដោះដូរបាត់វិសាលគ្នាបន្តិចហើយក្បាច់គុននៅទីនេះក៏មានលក្ខណៈពិសេសរបស់វាដែរគុំស្ដាប់ពួកគេនិយាយប្រៀបដែរអីនាងធ្វើការនៅទីនេះយ៉ាងម៉េចដែរទៅគឺល្អណាស់ខ្ញុំចូលចិត្តជីវិតនៅទីនេះណាស់បងបូនណាក្រាប់ក្បាច់គុណយ៉ាងម៉េចហើយមានសិស្សថ្មីដែរទេគ្រូតាចាប់ដើមបង្រៀនសិស្សហើយមានមនុស្សមកចុះឈ្មោះច្រើនទៀតផងចាំតែនឹងមានណានវិញប្រាប់រឿងមួយដល់បងចុះនាមរបស់មានណាននិងលបារបស់ទៅនៅជាមួយគ្នាហើយប៉ាត់មែនណាពួកគាត់នៅចាស់រៀបការទៀតផងមើលតែថ្ងៃក្រោយមានណាន់មិនអាចរួចផុតពីការតាំងទៀមរបស់ទៅបានទៀតនោះទេលើកណាក៏ត្រូវស្ដាប់គេរៀបរាប់រឿងក្នុងចិត្តដែរចាំពួកអញវិញនោះការប្រកួតក្បាច់គុនលើក្រោយត្រៀមខ្លួនរួចហើយណាខ្ញុំមិនគិតចូលរួមប្រកួតទេហេតុអីតែខ្ញុំមិនចង់ឲ្យបងស្រីខ្ញុំមានការបារម្ភហេតុនេះខ្ញុំមិនអាចប្រកួតបានទេ
នាងមិនបាញ់មើលខ្ញុំទេខ្ញុំក៏យល់ថាគួរស្ដាយដែរប៉ុន្តែខ្ញុំគោរពតាមការសម្រេចចិត្តរបស់គឺបាទបានសម្រេចចិត្តទៅហើយខ្ញុំក៏គាំទ្រអញដែររកនេះក្បាច់ប្រដាល់ខ្មែរគឺនិយាយពីសមត្ថភាពបំផ្លាស់ទីយ៉ាងរហ័សព្រោះតែបែបនេះទៅប្រតិអាចកិច្ចផុតពីការវាយប្រហាររបស់គូប្រកួតបាននៅក្នុងសម័យកាលវាលពិឃាតក្បាច់គុនប្រដាល់ខ្មែរត្រូវគេហាមឃាត់អ្នកប្រដាល់ជាច្រើនត្រូវប្រហារជីវិតព្រោះទ្រឹងមួយនេះក្បាច់គុនប្រដាល់បែបនេះក៏ស្ទើរតែបាត់បង់ទៅដែរតែសំណាងល្អប្រមាណឆ្នាំមុននេះក្បាច់គុនប្រដាល់ខ្មែរក៏ត្រូវបានគេអតិសនិមយ៉ាងខ្លាំងឡោអ្នកទាំងអស់គ្នាសម្រាប់សិនចុះបាទអរគុណអរគុណលោកគ្រូអានលីហើយពួកគេជំនិតភេទរបស់ខ្ញុំនៅមកពីសិង្ហបុរីហើយរីករាយដែលបានស្គាល់អ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ទីនេះគាត់ជំនិតល្អបំផុតរបស់អ៊ីឆេនហើយខ្ញុំជិញពីងខ្ញុំល្បីឈ្មោះលោកជួហើយលោកក៏ជាគ្រូបង្វឹកក្បាច់គុនដែរត្រូវទីមែនហើយពួកគេជាសិស្សរបស់ខ្ញុំគេជាម្ចាស់ពីរង្វាន់ទូទាំងប្រទេសខ្ញុំបនខៃហើយលោកអេឈិនមើលទៅស្និទ្ធស្នាលនឹងគ្នាខ្លាំងណាស់មែនហើយខ្ញុំចូលចិត្តគេណាស់ខ្ញុំសារភាពស្នេហ៍ប្រាប់គេជាច្រើនដងហើយតែសុទ្ធតែមិនបានសម្រេចទាំងអស់ខ្ញុំមិនដឹងថាហេតុអីទេក៏គេបដិសេធនឹងខ្ញុំនោះរហូតដល់ពេលខ្ញុំជុំនៅលោកទីបំផុតខ្ញុំយល់ហើយខ្ញុំធ្វើតែបិទតែលោកមានប្រៀបជាងបានស្គាល់គេមុនប៉ុន្តែខ្ញុំមិនអាចបបង់ចោលនោះទេខ្ញុំសារភាពស្នេហ៍ប្រាប់គេម្ដងទៀតគង់មានថ្ងៃណាមួយត្រូវខ្ញុំធ្វើអនុភាពចិត្តទេខ្ញុំយល់ហើយអរគុណនឹងចូលរួមក្នុងការប្រកួតប្រដាល់អន្តរជាតិឆ្នាំនេះអ្នកទាំងពីរប្រហែលជាជួបគ្នាប
ไอ้ฉันเก๋มันไอ้เต้เก๋มันจะมือดำน้ำปุยประเภทรำไรครูปนิยทางเก๋ไอ้รูปบันแต่อายุ30ปนน่ะเลิกมันไอ้เต้ขึ้นมันไอ้เต้ตามสถานภิรบลกในปีนี้ลูกมันกูน่าโจรมประกวดติดเต้อ๋อติขึ้นมันโจรมแต่ลูกประหารจะโดนในเลือดสายเบียนบ้านน่ะชาชีวิตรบักชมเมียนตามมาดองแต่ปันโนชมจังตุกเปรียบเลียดได้ในซอลและคลุนไอ้แต่ทุกเรื่องได้ชมสลายเอลนี่ชมเองครูนายชันยายทำมาเมื่อทั้งไงเรียไปปรึกแบบน่ะล็อกแล้วนะเป็นนิมเมื่อเล่นเคยไงเก๋กูต้องหัดไปให้เด็ดดังบันทึกเด็ดเอาเก๋มือรูปทอดได้ตอนนี้ดังแต่ติงฉันสมานทำมวยชีวิตนี่สำคัญจริงเก๋คือจีกับไอ้กุ้นปนแต่มาฉันนั้นเป็นเดนิวมันบานนั้นฉันก็บานอยู่จะตุ่ดได้รวยหายฉันประเดี๋ยวเคยถ่ายตั้งปีตัวดอนทมฉันคือหัดกุลขึ้นมาไปโชว์มากับบานนี้ก็มีเล่งเองฉันมีเปิดแมนฉันเดินทางนินจันเลยเดนิตามก็ได้สมัยฉันปฏิยุท่านนี้ชมก็สบายจิตแทนรุ่งจำนี้ชนะกบาลจำอริยาเปตปีชนำจึงจำปีชนำตินนกปัจจุบันจำไหมนี่จำประกอบจะจำ
ុន្តែខ្ញុំគឺនៅទីនេះចាំនាងលានេះខ្ញុំទិញតែសបត់យន្តហោះមកទេទោះបីជាថ្ងៃនេះនាងមិនទទួលខ្ញុំក៏ខ្ញុំអាចនៅទីនេះចាំនាងអ៊ីចិនទៅដល់លកាខ្ញុំម្ដងទៀតទៅនៅជាមួយខ្ញុំទៅបានតែទីមួយឆ្នាំមុនបែរអាកាសានឋានលោកមិននិយាយអញ្ចឹងបច្ចុប្បន្នតែងតែសម្បត្តិមកមែននេះចាំបែបនេះបើយើងទៅសិង្ហបុរីជាមួយគ្នាវិញយ៉ាងម៉េចទៅញ៉ាំព្រមទៅសិង្ហបុរីជាមួយខ្ញុំមែនពិតមែនបើតើលោកគ្រូបានសម្រេចហើយទេបងផាត់គាត់មិនបានធ្វើញាឈាមរបស់ពុយ៉ាសាបងទេបងក៏មានរឿងមួយចង់ប្រាប់ដូនដែរយ៉ាងម៉េចតើមើលបងក៏ចង់សារភាពស្នេហ៍ដូចជាលោកគ្រូដែរមិនមែនទេបងចង់ប្រាប់អូនថាបងសម្រាប់ចិត្តត្រឡប់ទៅវឹកហាត់នៅក្លឹបក្បាច់គុណវិញប៉ាត់មែនទេអរខ្លាំងណាស់អរគុណដល់មិត្តភក្តិនេះលោកមកថែខ្ញុំយ៉ាងនេះអាចស្វែងរកចំណិតភក្តិបានខ្ញុំសប្បាយចិត្តណាស់ខ្ញុំក៏អញ្ចឹងដែរលោកចាំស្អីបើលោកធ្វើអ្វីជាចិត្តខ្ញុំមិនអាចលើកលែងឲ្យលោកទេមើលថែភាពបានល្អណាស់ខ្ញុំមិនអាចបងចង់ជារឿងរហូតខ្ញុំមិនឲ្យលោកមានកម្មវិធីខ្ញុំនឹងមើលថែគេបានល្អអរគុណលាហ
មួយប្រព្រឹត្តភ្នែកអ៊ីហ្វុងក៏ចាក់ចេញពីពួកយើងច្រើនឆ្នាំយ៉ាងនេះហើយប៉ុន្តែពួកយើងនៅតែជួបជុំគ្នាបាត់ចង់ពេកមិនបានពង្រឹងក្លឹបដាច់គុនទីពួកយើងប្រហែលជាបាច់គ្នាយូរហើយលោកគ្រូអង្គលោកគ្រូបាទមកមែនលោកគ្រូទេនោះខ្ញុំពិតជាគ្មានភាពក្លាហានឡើងសំវិញនោះទេគឺនៅតែខ្លាចតើតោងអីមកខ្ញុំទេចង់ពីទេពកសលបុករួមទាំងការខំប្រឹងហើយនឹងឆន្ទៈគឺជាគុណសម្បត្តិរបស់ឯងតាមពិតឯងមិនអន់ជាងអ៊ីហ្វុងទីកូនសិស្សរបស់ជាតុងសានជឿនម្នាក់ណាក៏ពូកែដែរក្លឹបក្បាច់គុណគឺព្រោះតែមានពួកឯងទើបអាចឃើញពលឺថ្ងៃឡើងវិញលោកសុខសប្បាយជាទេលីហើយកូនសំឡាញ់ទៅបានសុខណាគណៈពីអ៊ីហ្វុងហើយខ្ញុំរកមិនបានគូប្រកួតដែលល្អជាងនេះទៀតទេខ្ញុំចង់ប្រកួតជាមួយលោកម្ដងទៀតមកកាន់ការប្រកួតវគ្គផ្ដាច់ព្រ័ត្រនៃការប្រកួតក្បាច់គុណយុវវ័យអន្តរជាតិថ្ងៃនេះគឺជួនវុនខាយរបស់សិង្ហបុរីប្រកួតជាមួយនឹងចននីរបស់ប្រទេសថៃជួងវុនខាយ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 
ជួងវិនខៃថ្ងៃនេះមិនមែនតំណាងខ្លួនឯងនោះទេមិនមែនតំណាងឲ្យក្លឹបគុណគឺតំណាងឲ្យក្បាច់គុណសិង្ហបុរីការខំប្រឹងរបស់មនុស្សទាំងអស់ក្តីសង្ឃឹមមនុស្សទាំងអស់គឺនៅលើខ្លួនរបស់ឯងមានជំនឿចិត្តតែនឹងមានហើយវិនខៃធ្លាប់ឈ្នះម្ដងទៅហើយប្រកាសជាគ្មានបញ្ហាទេវាប្រកាសហើយត្រូវយកឈ្នះចិននេះលើកិត្តិយសក្លឹបអ៊ីជីយើងមិនក៏ជាឯងទៀតហើយអញ្ចឹងឯងមកធ្វើស្អីឃើញឯងគឺជាក្បាលបងអាចទៅសៃមុនបានខ្ញុំមិនអាចមកទីនេះគ្រប់គ្រងវិនខៃទេម្យ៉ាងទៀតពួកយើងជាសិស្សរួមបាក់គេក៏ជាមិត្តប្រកបស្រីខ្ញុំដែរតើអញ្ចឹងថាយ៉ាងម៉េចទៅវិនខៃកុំស្ដាប់តាមគេអីធ្វើតាមលទ្ធភាពទៅបានហើយសំខាន់ជាងគេគឺរក្សាទឹកចិត្តឲ្យល្អអ្នកវិនខៃកុំស្ដាប់តាមគេអីគេចង់យកឈ្នះឯងទេអញ្ចឹងតើវាយ៉ាងម៉េចកុំខ្វល់នឹងគេអីមកទះដៃអូវិនខៃទាំងអស់គ្នាអ្នកវិនខៃប្រឹងឡើងវិនខៃប្រឹងឡើងវិនខៃប្រឹងឡើងប្រឹងឡើងវិនខៃប្រឹងឡើងប្រឹងឈ្នះវិនខៃប្រឹងឈ្នះប្រឹងឈ្នះប្រឹងឡើងប្រឹងឡើងចេះប្រឹងឡើងក្រៅពីអ៊ីហ្វុនហើយខ្ញុំរងមិនបានគួបគុណល្អជាងនេះទៀតទេខ្ញុំចង់ប្រគល់ជាមួយឯងម្ដងទៀតវិនខៃប្រឹងឡើងវិនខៃប្រឹងឡើងវិនខៃប្រឹងឡើងវិនខៃវិនខៃប្រឹងឡើងវិនខៃប្រឹងឡើងវិនខៃប្រឹងឡើងyou
ប្រឹងឡើងខំប្រឹងឡើង